យន្តការផែនការជាតិដែលបានចេញផ្សាយកាលពីថ្ងៃព្រហ័ន្តដោយក្រសួងកសិកម្មនិងកិច្ចការជនបទចិនអត្រានិយមន িকা កសិកម្មរបស់ប្រជាជននឹងឈានដល់75%នឹងឆ្នាំ2025សហការឧបត្ថម្ភដោយធនធានគីអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម តាមការអភិវឌ្ឍជាតិសម្រាប់យុណាកាកសិកម្មក្នុងអំឡុងផែនការ5ឆ្នាំលើកទី14ពលគឺឆ្នាំ2021-2025បានដែលដូចថាផលិតកម្មកសិកម្មរបស់ប្រទេសចិនបានឈានចូលយុគសម័យថ្មីមួយដែលក្រឹតដំដាប់ដោយយុណាកាថ្មីនៅពេលដែលប្រទេសចិនបានប្រមូលផ្ដុំកិច្ចកិច្ចខំប្រឹងប្រែងរបស់ខ្លួនក្នុងការជំរុញការអភិវឌ្ឍជនបទនិងទំនើបកម្មជនបទវាមានគោលបំណងធ្វើឲ្យប្រសើរឡើងនៅយុណាកាទាំងមូលនៃផលិតកម្មកសិកម្មខណៈប្រទេសនេះក៏នឹងពលឿនយុណាកា នៃការចិញ្ចឹមសត្វនិងជលផលព្រមទាំងជំរឿនយ៉ាងសកម្មនៅយន្តការនៃដំណើរការបឋមនៃផលិតផលកសិកម្មផងដែរដើម្បីផលិតក្របធនជាតិធំធំមានដូចជាកបាស់ប្រេងនិងស្ករសំខាន់សំខាន់នឹងសម្្រេចបានយន្តការកសិកម្មជាមូលដ្ឋាននៃឆ្នាំ2025ហើយទន្ទឹមនឹងនោះអត្រានៃការដំដោះនឹងការប្រម៉ូផលនៅដំណាំភ្នំនឹងឈានដល់55%យោងតាមផែនការនេះអត្រាយន្តការនៃគ្រឿងបរិខាកសិកម្មការចិញ្ចឹមសត្វជលផលនិងដំណើរការបឋមនៃផលិតផលកសិកម្មជាទី ទៅនឹងកើនឡើងលើពី50%នៃឆ្នាំ2025